ក្តៅក្តៅពុកលុកហ្វុនធីបស្លុតស្មារតីម្ដាយដួលបោកក្បាលមានអាការៈខូម៉ាស្លុតចិត្តព្រោះពេទ្យពិតជារឿងមួយដ៏គួរឲ្យភ័យខ្លាចយ៉ាងខ្លាំងក្រោយពេលដែលកញ្ញាពុកលុកហ្វុនធីបដែលមានឈ្មោះពេញថាហ្វុនធីបវជ្រត្រកូលបានរៀបរាប់នៅសារយ៉ាងវែងក្នុងន័យភ័យផងនិងខឹងផងថានាវេលាកណ្ដាលអាទិត្យនៃថ្ងៃទី20ខែឧសភាឆ្នាំ2021យប់មិញនេះម្ដាយនាងបានដួលបោកក្បាលនិងអត់ឈាមហូរចុះខ្លួនហើយពេលខ្លះម្ដាយរបស់នាងមិនមានដង្ហើមនោះទេទើបនាងប្រញាប់ប្រញាល់តាក់ទងទៅមន្ទីរពេទ្យក្បែរផ្ទះនៅក្នុងតំបន់នៃខេត្តនន្ទបុរីតែខាងពេទ្យតបថាមិនមានឡានទៅទទួលនោះទេឬដូចនេះនាងក៏ប្រាប់ថាមិនអីទេមិនបាច់មកយកក៏បានតែជួយត្រៀមក្រែនិងបន្ទុកសង្គ្រោះបន្ទាន់ផងព្រោះម្ដាយរបស់នាងមានអាការៈធ្ងន់ធ្ងរហើយតែគ្រប់យ៉ាងមិនដូចការដែលបានព្រមព្រៀងគ្នានោះទេជាហេតុធ្វើឲ្យគ្រប់គ្នាស្លុតចិត្តនិងខឹងយ៉ាងខ្លាំងព្រោះតែខាងមន្ទីរពេទ្យនោះមិនបានត្រៀមអ្វីទាំងអស់ហើយម្យ៉ាងវិញទៀតអាការៈម្ដាយរបស់នាងក្នុងពេលហ្នឹងគឺប្រឈមនឹងសេចក្តីស្លាប់យ៉ាងខ្លាំងព្រោះបេះដូងឈប់ដើរអត់មានជីវចលលោតរហូតដល់ពេលត្រូវប្រើឧបករណ៍ជំនួយដើម្បីឲ្យបេះដូងដើរដើម្បីសង្គ្រោះជីវិតហើយរហូតមកដល់ពេលនេះយើងមិនទាន់ដឹងពីអាការៈរបស់ម្ដាយនាងថាទៅជាយ៉ាងណានោះទេយើងគ្រាន់តែឃើញនាងបង្ហោះសារយ៉ាងឈឺចាប់ថាខូចចិត្តខ្លាំងណាស់ជាមួយរឿងដែលបានកើតឡើងមានអារម្មណ៍ថាយកអាយុជីវិតរបស់គេទៅលេងសើចមានប្រមាណអ្នកហើយដែលបាត់បង់ជីវិតដោយសារការធ្វើបែបនេះឬក៏មកពីអ្នកឃើញមនុស្សស្លាប់រាល់ថ្ងៃរហូតដល់ស្លាប់ទើបអ្នកធ្វើបែបនេះបើសិនជានេះជាគ្រួសាររបស់អ្នកតើអ្នកនឹងធ្វើបែបនេះទេអាយុជីវិតអ្នកជំងឺគឺនៅលើដៃរបស់អ្នកបើអ្នកមកធ្វើការដើម្បីទៅប្រាក់ខែដោយមិនបានស្រឡាញ់អាជីពមួយនេះអ្នកគួរតែលាឈប់ពីការងារនេះទៅហើយមន្ទីរពេទ្យដែលមិនមានឧបករណ៍គ្រប់គ្រាន់ក្នុងការសង្គ្រោះជីវិតអ្នកជំងឺនោះទេគួរតែបិទទៅឬក៏បិទបន្ទប់សង្គ្រោះបន្ទាន់របស់អ្នកចោលទៅព្រោះវាមិនមែនជាកន្លែងដែលត្រូវយកជីវិតមនុស្សមកសាករបបព្យាបាលបើអាចសង្គ្រោះបានក៏សង្គ្រោះបន្តតែបើសង្គ្រោះមិនបានក៏ឲ្យបញ្ជូនទៅពេទ្យផ្សេងនោះទេព្រោះមនុស្សអាចស្លាប់បានក្នុងពេលត្រឹមតែ1វិនាទីយើងជ្រើសរើសយកជីវិតមនុស្សដែលយើងស្រឡាញ់គ្រួសារអ្នកជំងឺគាត់ជ្រើសរើសអ្នកដោយផ្ញើជីវិតអ្នកជំងឺក្នុងដៃអ្នកតែអ្នកបែរជាធ្វើបែបនេះចង់ឲ្យមានការទទួលខុសត្រូវខ្ពស់ជាងនេះដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី Search ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VCTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ